បាទជំរាបសួរបងបងទាំងអស់គ្នាថ្ងៃបងបងឃើញខ្នាយច្រើននេះអត់មានបានជារបស់ដាក់ជាវឬក៏លក់ដូរអីទេបាទជារបស់ផ្ទាល់ខ្លួនដែលលើកចេញពីប្រេងដូងថ្ងៃដែលលើកចេញមកនេះគឺក្នុងគោលបំណងដើម្បីទុករៀបខ្សែបាទខ្ញុំចង់រៀបខ្សែមួយខ្សែបាទហើយខ្ញុំជិមជំរើសយកខ្នាយល្អល្អដែលខ្ញុំទុកសម្រាប់ប្រើផ្ទាល់ខ្លួនណាបាទដើម្បីយកមកធៀបចំទុកដើម្បីដាក់ខ្សែបាទអញ្ចឹងខ្នាយល្អល្អដែលខ្ញុំនិយាយហ្នឹងគឺប្រភេទមានខ្នាយនេះមួយបាទបាទខ្នាយនេះគឺជាប្រភេទខ្នាយនៅខាងខេត្តពោធិ៍សាត់ហើយមានដុះម្រះជាប្រភេទខ្នាយតៃសាហ្នឹងហើយបាទមានដុះម្រះហ្នឹងហើយហើយខ្ញុំដាក់ត្រាំប្រេងយូរហើយហើយខាងក្រោមនេះក៏មានបច្ចុះលោកគ្រូយើងក៏ធ្លាប់បច្ចុះក្រមួនអញ្ចឹងប្រភេទនេះគឺជាប្រភេទប្រហូតថ្នោលក៏ប៉ុន្តែបើសិនជាចាក់ទឹកអត់ចាញ់ទេតើទុកមកសន្ទុះបានហូរទឹកចេញមកសើម33333បាទអញ្ចឹងជាប្រភេទប្រហូតថ្នោលដែរបាទហ្នឹងហើយខ្ញុំទុកសម្រាប់គ្រប់តខ្លួនជារបស់តៃសាហើយហ្នឹងហើយនឹងទុករៀបចូលខ្សែខ្នាយបាទមួយខ្សែហ្នឹងណាបាទហើយចំណែកមួយនេះវិញដូរមើលអត់ចង់ស្គាល់សាច់យកមកដំបងរៀងសរៀងក្រហមទៅដោះគូរៀងក្រហមណាបាទដល់ពេលឥឡូវនេះដូរទៅរៀងលឿងនេះសារអំណាចនេះទឹកខ្មុំបាទហើយខ្នាយនេះខ្ញុំអត់ដែរនិយាយបាទប្រភេទខ្នាយនេះគឺមានតួអង្គដែលកាន់ហ្នឹងគឺជាមនុស្សស្រីបាទដែលខ្ញុំហៅថាស្រីម៉ៅស្រីម៉ៅគឺបាទដោយសារតែខ្ញុំឃើញតួអង្គមនុស្សស្រីដែលមានសម្បល់ខ្មៅបាទដែលការយកមកដំបងណាបាទខ្នាយនេះខ្ញុំកម្រងទុកហើយធ្ងន់ធ្ងន់ក្ដុកដុកខ្នាយធ្ងន់ណាបាទនេះខ្នាយខាងមណ្ឌលគិរីទេបាទខ្ញុំកម្រងនឹងទុកស្រោបដែរដើម្បីដាក់ចូលខ្សែករបស់ខ្ញុំបាទហ្នឹងហើយអញ្ចឹងខ្ញុំខ្នាយដែលយើងរើសគឺជាប្រភេទខ្នាយពិសេសវាអត់មានអីណាទៅដោះម្រះអីទេគ្រាន់តែសាច់កដាញ់ប៉ុណ្ណឹងបាទសម្រាប់ខ្ញុំគឺពិសេសបាទដោយសារតែយើងបានដឹងហើយប្រភេទនេះការដែលយកមកដំបងហ្នឹងយើងសុំចាប់ញៀនចាប់អីទៅគឺខ្ញាក់តែម្ដងបាទអញ្ចឹងខ្ញុំຕົកដែរហ្នឹងហើយគូនៃរបស់នេះគឺកាច់ចុងចោលឲ្យដោះនឹងពួនគូបោះគូរបស់គេណាបណ្ដាខ្ញុំជាវចែកជាវឲ្យបងប្រុសម្នាក់គាត់ស្រឡាញ់បាត់ទៅហើយបាទហ្នឹងហើយហើយប្រភេទមកគូនេះគឺជាប្រភេទខ្នៃវល់របស់ខ្មែររបស់នេះខ្ញុំកាត់បាទដើម្បីឲ្យក្លែងតិចស្រួលពាក់របស់នេះដោះនេះដោះអាម្រះបាទដោះបែបនឹងពួនអញ្ចឹងណាបាទនេះគេហៅថាម្រះទៀតដោះនៅខាងក្រៅគេមិនហៅថានឹងពួនទេគាត់ថាវាសាច់វាមកពកមកដុំនឹងពួននឹងខ្នៃនេះវាប្រងកាច់ចុងចោលប៉ុន្តែវាក្រិចវាអត់បាក់បាទវាទៅជាដោះចេញជារៀងបែបអញ្ចឹងបាទឃើញទេនេះដោះពកមកអញ្ចឹងមកខ្នាយនេះក្រិចបាទក្រិចវាប្រងកាច់ឡើងនឹងចោលឃើញទេបាទតែវាដោះមកវិញហ្នឹងហើយហើយខ្នាយហ្នឹងគូរបស់គេហ្នឹងគឺអញ្ចឹងដូចគ្នាបាទវាប្រងកាច់ចុងចោលទាំងពីរដូចគ្នានេះឃើញទេបាទវាប្រងកាច់ចុងចោលទាំងពីរដូចគ្នាវាក្រិចហ៎បាទគេមកមកឃើញក្រិចហ៎បាទក្រិចហ្នឹងហើយដែរវាអត់បាក់វាដោះមកវិញហ្នឹងហើយឬក៏ពេលខ្លះវាអាចនិយាយថាវាកាច់បាក់ហើយវាដុះមកវិញក៏អាចថាបានដែរយើងអត់ដឹងទេណាបាទគាត់ណាអ្វីដែលយើងទឹកតាំងដែលយើងឃើញគឺខ្នាយនេះក្រិចបាទហើយវាមានដុះម្រះមកស្រោបវិញណាបាទអញ្ចឹងល្អខ្នាយនេះខ្ញុំទុកដែរប្រភេទខ្នាយវល់ហ្នឹងហើយសិតតាចូលខ្សែកឲ្យយើទៅរៀបមួយខ្សែហ្នឹងឲ្យមានខ្នាយគ្រប់ប្រភេទហ្មងហ្នឹងហើយហើយផ្សេងទៀតនេះគឺជាប្រភេទថ្មសំលៀងដែលខ្ញុំជ្រើសថ្មសំលៀងនេះ8ហ៊ុនបាទថ្មសំលៀងរបស់ខ្មែរ8ហ៊ុនធូនក៏ដុកដុកបាទហើយខ្ញុំដាក់ត្រាំទៅធ្ងន់ណាបាទធ្ងន់មែនតើនេះគឺធ្ងន់ណាហើយប្រភេទថ្មសំលៀងផោះខ្មែរ8ហ៊ុនគឺកម្របងបងណាកម្រជូបណាបាទហ្នឹងហើយខ្ញុំទុកបាទដាក់នៅកដាលគេហ្នឹងហើយខ្ញុំទុករៀបហើយសម្រាប់នេះប្រភេទថ្មសំលៀងដែរប៉ុន្តែម្ចាស់ដំបងផោះគេនឹងទៅហ៊ានបាទទៅហ៊ាន
ហ្នឹងហើយហើយមកគូរបស់គេមកគូរបស់គេហ្នឹងគឺនេះគឺ8ហ៊ុនដែរបាទចិត្ត8ហ៊ុនស្ទើ8ហ៊ុនបន្តិចបាទស្ទើ8ហ៊ុនបន្តិចហើយធ្ងន់ធ្ងន់ណាស់បាទធ្ងន់ណាស់ហើយគូរបស់គេហ្នឹងកាច់ចុងចោលហើយប៉ុន្តែខ្ញុំផ្ញើឲ្យជាងឆ្លាក់បាត់ហើយខ្ញុំទុកតែមួយហ្នឹងទេបាទដើម្បីទុកពាក់នៅកដាលបាទស្អាតហើយមួយនេះវិញគឺជាប្រភេទថ្មសំលៀងដែរខ្ញុំមិនហ៊ានថាជាបោះខ្មែរទេមួយនេះបាទខ្ញុំដេញថ្លៃមកបានបាទនិយាយចំទៅក៏ប៉ុន្តែនឹងពូនអ្នកដោះនៅខាងក្នុងគឺដោះល្អមែនតើជាមើលខ្ញុំបើក flash ឲ្យបងបងមើលនឹងពូនណាបាទនេះនឹងពូននៅខាងក្នុងបាទបាទនឹងពូនសរសៃដោះនៅខាងក្នុងហើយខាងក្នុងនោះមានកតូលកតូលទៀតប៉ុន្តែដល់ពេលត្រូវផេងទៅពិបាកមើលបន្តិចហ្នឹងហើយនេះនឹងពូនដោះមកណាហ្នឹងហើយបាទហ្នឹងខ្ញុំទុកដែរប្រភេទខ្នៃនឹងពួនມັນសបោទេជាពិសេសប្រភេទនឹងពួនរបស់ខ្មែរយើងគឺអត់សបោតែម្ដងនេះដូចមកក្របនេះបានមាន2គ្រាប់ប៉ុន្តែខ្ញុំលពឹសអីខ្ញុំឆ្កឹះដាច់អស់មកក្របឥឡូវសល់តែមកក្របហើយសំខាន់តូចឯកោងអសស៊ីទៀតបងបងហើយខ្នៃហ្នឹងលូតថ្មសំលៀងហ្នឹងសឹកហ្នឹងឯងលូតហ្នឹងឯងល្អមែនតែនហ្នឹងឯងល្អមែនតែនថ្មសំលៀងអសស៊ីទូចទុកដែរប្រភេទដោះនឹងពួនណាបាទហើយប្រភេទមួយនេះវិញជាប្រភេទថ្មសំលៀងដែលមានពទាធំចិត្ត3ហ៊ុនកពស់ក៏ចិត្ត8ហ៊ុនដែរហើយខ្ញុំយកមកស្រោបជារូបព្រះអង្គផ្សាញ់មីប្រហែលជាខ្ញុំនឹងទុករៀបខ្សែថ្មសំលៀងដែលឆ្លាក់បាទថ្មសំលៀងដែលឆ្លាក់គឺខ្ញុំទុកម្ដុំហ្នឹងហើយខ្ញុំឆ្លាក់ឲ្យខ្ញុំពាក់ទុកមួយខ្សែប៉ុន្តែនេះខ្ញុំដកចេញមកដើម្បីឲ្យស្រស់ប្រេងបន្តិចដើម្បីរៀបចំទុកទៅស្រោបហ្នឹងហើយហើយប្រភេទថ្មសំលៀងនេះវិញគឺបានមកពីខាងស្ទឹងត្រែងបាទប្រភេទនេះប្រភេទតៃសាក់យកតមែនតែនបាទសាញ់បាទបោះខ្មែរឬអត់ខ្ញុំមិនហ៊ានបច្ចៈសាវតាទេក៏ប៉ុន្តែថ្មសំលៀងនេះសាច់បែបអញ្ចឹងគឺកម្រមានធ្ងន់ហើយសាច់គឺក្រហមបាទរបស់នេះយើងពាក់យូរទៅគឺល្អមែនតើដូចជាមានជីវិតអញ្ចឹងបាទហ្នឹងហើយហ្នឹងຕົកដែរនិយាយចាំទៅអ្នកស្រឡាញ់បងបងស្រឡាញ់ຕົកអំសំម្ដងមួយម្ដងមួយបាទហ្នឹងហើយហើយមួយនេះវិញដោះនឹងពួនឡើងកដាញ់ឃើញរៀងអីល្មេះល្មក់ទុយល្មួយអីអញ្ចឹងទេដូចជាមិនស័កសមជារបស់ល្អទេប៉ុន្តែណែយើងមើលចេះវិញបាទបាទណែញ៉េះដោះនឹងពួនឡើងកដាញ់តែម្ដងបាទនៅក្នុងណាបាទខ្ញុំទុកស្រោបដែរបាទស្រោបដែរហ្នឹងហើយហើយប្រភេទនេះវិញការពីយកមកដំបូងគឺយកសອບឃើញតួអង្គមនុស្សចាស់បាទមកគូនេះណាតួអង្គមនុស្សចាស់មានតួអង្គគេនៅថែនឹងអត់ស្អាតទេបងបងណាហ្នឹងហើយគេទៅវាតៃសាក់ហើយហើយមាននឹងពួនមកក្របប៉ុន្តែគេឆ្កឹះដាច់បាត់មកអ្នកយកគេអត់ចេះយកហើយដែលបាក់បែកនេះគឺបាក់បែកមិនដឹងថាបាក់បែកដោយសារគេយកឬក៏យ៉ាងណាឯណាបាទខ្ញុំអត់ដឹងដែរប្រវត្តិនៃរបស់នេះបាទឬក៏បាក់បែកពីព្រៃមកយ៉ាងម៉េចទេប៉ុន្តែមានតួអង្គនៅថែនេះយើងស្រោបបើយើងចង់ស្រោបពាក់បានយើងស្រោបឲ្យគេពីសប្រាក់ឯងខែបន្តិចមកស្អាតហើយបាទស្អាតហើយហ្នឹងសិតតែរបស់កំរហ្នឹងហើយហើយបើមកក្របនេះវិញខ្ញុំស្រឡាញ់មែនតែនមកក្របនេះសាច់តៃសាក់អញ្ចឹងហើយជាប្រភេទថ្មសំលៀងកាច់បាទវាកាច់ចុងកាច់ចុងកាវានៅរស់បាទកាច់ចុងហើយវាដោះមកវិញដោះនឹងពួនទៀតនេះមកឃើញនេះសិននឹងពួនហ្នឹងហើយបាទហ្នឹងវាកាច់ចុងតាំងវានៅរស់ហ្មងយើងមើលស្នាមដឹងបាទហើយខាងក្នុងនោះមាននឹងពួនមកក្របឃើញអត់មើលបបាក់មើលមែនតែនបាទហ្នឹងហើយប៉ុន្តែដឹងតែមានមកក្របនៅក្នុងបាទនៅក្នុងនេះកន្លែងដល់នេះមានមកក្របហ្នឹងហើយ
បាទហ្នឹងហើយអ្នកស្រឡាញ់តែប៉ុណ្្នឹងឯងបងបងសំទុកបាទខ្ញុំលែងចង់ឈាវហើយតាកតងជាមួយនឹងរបស់ទាំងអស់នេះដែលសារតែប្របាក់រឥឡូវរអត់បានហើយមួយទៀតវាហូរចូលពីខាងក្រៅច្រើនហើយតម្លៃក៏ធូរបងបងស្រឡាញ់តែរបស់ធូរហើយខ្ញុំយកមកថ្លៃធ្វើម៉េចហ្នឹងឯងអញ្ចឹងទុកប្រើខ្លួនឯងទៅបាទមិនអីទេបាទកក់លុយក៏កក់ទៅបាទយើងអ្នកស្រឡាញ់ហើយកធប់មួយនេះប្រភេទកធប់ផោះខ្មែរដែរបាទកធប់នេះវាស្នាមបន្តិចមែនតែកធប់តៃសាហ្នឹងហើយសន្សំហ្នឹងហើយសន្សំតែប៉ុន្តែមានច្រើនជាងនឹងទៀតក៏ប៉ុន្តែខ្ញុំរើសយកមកប៉ុណ្្នឹងសិនឲ្យវាស្រស់ប្រេងដើម្បីរៀបចំស្រោបហើយនេះកធប់តាន់បាទកធប់តាន់នេះវាស្នាមតៃសាវាពីប្រៃមកអញ្ចឹងណាបាទអត់ជាបញ្ហាទេហ្នឹងហើយតាន់តែម្ដងតាន់ប៉េះធប់ហ្នឹងហើយมันជាស្អាតសម្រាប់បងបងតែសម្រាប់ខ្ញុំគឺមានតម្លៃបាទណែអរគុណបងបងធ្វើការបរិຫານតែប៉ុណ្្នឹងសម្រាប់បងបងមើលកំសាន្តលេងហ្នឹងហើយសម្រាប់អ្នកដែលស្រឡាញ់ដូចគ្នាហើយខ្ញុំអត់មានជាវទេហ្នឹងហើយខ្ញុំទុកសម្រាប់គោរពតខ្លួនជំនឿតខ្លួនបុគ្គលខ្ញុំតែប៉ុណ្្នឹងឯងហ្នឹងហើយអូធ្ងន់ណាស់បាទធ្ងន់កដុកដុកបាទហ្នឹងហើយជ្រះថ្លាឃើញព្រះអង្គហ្នឹងហើយនិយាយចំទៅប្រភេទថ្មសំលៀងទាំងអស់នេះបើយើងយកមកឆ្លាក់បែបនេះគឺសាច់ស្អាតជាងភ្លុកទៀតខ្ញុំហ៊ាននិយាយថាសាច់ស្អាតជាងភ្លុកបាទហ្នឹងហើយហើយយើងទុកសំលៀងសេនណឹងអញ្ចឹងទៅបាទអែមែនតែនបាទប៉ុន្តែយើងក៏រកបានហើយហើយមានឱកាសខ្ញុំនឹងផ្ញើឲ្យលោកគ្រូបញ្ចុះនឹងខាងក្នុងនឹងទៀតបាទបញ្ចុះទៅយើងយកមកគ្រប់មកល្អមែនតែនបាទអរគុណច្រើនបងបងហ្នឹងហើយមានតែប៉ុណ្្នឹងទេបាទប្រឡាក់ដៃពេញនឹងអស់ហើយបាទព្រោះទំដកចេញមកមិញណាហ្នឹងហើយអរគុណច្រើន